បងប្អូនដែលជាប្រតិបត្តិការទេសចរនិងបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបបានបង្ហាញក្តីរីករាយនិងរងចាំទទួលអំណរសាទរមហាព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំថ្មី2025ដែលឆ្នាំនេះគ្រោងនឹងធ្វើធំនៅទឹកដីអង្គរនៃខេត្តសៀមរាបព្រឹត្តិការណ៍អង្គរសង្ក្រាន្តគឺជាព្រឹត្តិការណ៍មួយដែលរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាសសយក ដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅលើទឹកដីអង្គរខេត្តសៀមរាបប្រទេសកម្ពុជាដើម្បីជាការបង្ហាញអំពីវប្បធម៌ខ្មែរគ្រប់ទម្រង់ផ្សារភ្ជាប់នឹងបេតិកភណ្ឌវប្បធម៌អរូបីនិងបេតិកភណ្ឌរូបីនៅក្នុងតំបន់រមណីយដ្ឋានអង្គរដែលជាតំបន់បេតិកភណ្ឌពិភពលោកការជួបជុំមហាគ្រួសារខ្មែរមកពីគ្រប់កន្លែងនានាជួបជុំប្រពៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឬអង្គរសង្ក្រាន្តលើទឹកដីអង្គរនៃយើងទស្សនារបាំគ្រប់ទម្រង់ការរាំលេងកម្សាន្តចង្វាក់ប្រជាប្រិយខ្មែរទស្សនាប្រាសាទបុរាណកម្មវិធីទទួលទេវតាឆ្នាំថ្មីនិងតំបន់កម្សាន្តផ្សេងៗយ៉ាងច្រើនផងដែរ4 ឆ្នាំនេះគឺយើងធ្វើអង្គរសង្ក្រាន្តធំបាទនៅខេត្តសៀមរាបនេះម្ដងទៀតនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តមែនទែននៅពេលដែលទទួលដំណឹងថាមានព្រឹត្តិការណ៍អង្គរសង្ក្រាន្តនៅក្នុងឆ្នាំនេះយើងខានធ្វើដូចជាប្រហែលឆ្នាំប៉ុន្តែឆ្នាំនេះយើងត្រឡប់មកធ្វើវិញតំណាងឲ្យប្រជាជននៅខេត្តសៀមរាបឬក៏ប្រតិបត្តិការទេសចរទាំងអស់គឺយើងមានការសប្បាយរីករាយមែនទែនព្រោះវាអាចជួយផ្សព្វផ្សាយវប្បធម៌ជួយភ្ញៀវទេសចរមកលេងកាន់តែច្រើនជួយដល់អាជីវករនិងប្រជាជននៅក្នុងភូមិផងដែរយើងពិតជាសប្បាយចិត្តដែលយើងនឹងមានឱកាសបានបង្ហាញនៅការផ្ដល់សេវាកម្មដ៏ទន់ភ្លន់របស់ពួកយើងទាំងអស់គ្នាក៏ដូចជារសជាតិម្ហូបខ្មែរទៅដល់ភ្ញៀវជាតិក៏ដូចជាភ្ញៀវអន្តរជាតិដែលនឹងមកទស្សនានៅខេត្តសៀមរាបក្នុងអំឡុងពេលកម្មវិធីអង្គរសង្ក្រាន្តរបស់យើងពួកបងគឺពិតជាសប្បាយចិត្តមែនទែនដោយសារពេលនេះពួកយើងនឹងបានទទួលភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិមកវិញហើយធ្វើឲ្យចំណូលពួកយើងនឹងអាចមានការកើនឡើងជាងមុនធ្វើឲ្យសេដ្ឋកិច្ចនៅសៀមរាបដើរបានខ្លាំងជាងមុនហើយក៏ទទួលបានចំណូលច្រើនជាងមុនដែរខ្ញុំជឿថានឹងមានកម្មវិធីលេងច្រើននិងមានអ្វីដែលប្លែកច្រើនអង្គរសង្ក្រាន្តគឺជាឱកាសមួយដែលអាចបង្ហាញវប្បធម៌សិល្បៈរបស់ខ្មែរទៅកាន់ភ្ញៀវជាតិនិងអន្តរជាតិយើងតែងតែប្រាថ្នាថាអង្គរសង្ក្រាន្តបង្កើតនៅបរិយាកាសសប្បាយរីករាយជាលក្ខណៈមហាគ្រួសារខ្មែរផ្សារភ្ជាប់សកម្មភាពកម្សាន្តសប្បាយជាច្រើនជាមួយនឹងការបង្ហាញនូវភាពសម្បូរបែបនៃមរតកវប្បធម៌ដ៏មានតម្លៃរបស់កម្ពុជាគ្នាត្រៀមខ្លួនហើយនៅសម្រាប់អង្គរសង្ក្រាន្តនៅឆ្នាំនេះគ្រាន់តែលើពាក្យថាសង្ក្រាន្តណាខ្លួននៅខែ2ឯប៉ុន្តែអារម្មណ៍ហោះទៅដល់ខែ4បារីហើយអង្គរសង្ក្រាន្តនៅឆ្នាំនេះគឺធ្វើអ្វីដែលពិសេសហើយប្លែកជាងឆ្នាំរដងទៀតហើយបងប្អូនចង់ដឹងថាមានអ្វីពិសេសនៅក្នុងឆ្នាំនេះកុំភ្លេចមកចូលរួមទាំងអស់គ្នាផងណាខ្ញុំសាទរសង្ក្រាន្តឆ្នាំថ្មី